អ្នកឧបត្ថម្ភកម្មវិធីដោយបាក់ឆောင်းទឹកដោះគោបាក់ឆောင်းស្រស់ 100% ជាផលិតផលរបស់ប្រទេសម៉ាឡេស៊ីមាន 6 រសជាតិញ៉ាំទៅមានរសជាតិឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត